ឈ្មោះអីគេ ឈ្មោះរក្សា ឈ្មោះរក្សាអាយុប៉ុន្មានហើយ សុំមក អឺអត់ដឹងទេ ហើយបានទៅរៀនណា តាមបានចូលរៀនអីចឹង នៅ ថៃបានឲ្យចូល ទៅទៅរៀនគ្រូខ្ញុំពូសុំឲ្យទៅឆ្លងទលេ រៀននៅណា នេះស៊ីដា នៅសេដាអត់ដែរចូលសោះហើយ ទៅរៀនបានមកទៅចេះបានខ្លះខ្លះដែរទៅបានរៀនតិចអស់ហើយ ភ្លេចអស់ហើយហើយខានទៅយូរអីចឹងហើយចង់ទៅរៀនទៀតទេចឹង ខ្ញុំចង់ទៅរៀនទៅ ថៃបានអត់បានទៅឡើយហ៎ ទៅប៉ាគាត់ថាចង់ទៅស្រុកទៅឲ្យរៀននៅសាលា រៀននៅស្រុកវិញ ចា ចុះហ្នឹងអត់មិនបានអត់ឲ្យនៅរៀនហ្នឹងម៉ែឪនៅហ្នឹងសោះ ម៉ែគាត់ឈឺ ម៉ែគាត់ឈឺ គាត់ចេះចេះស៊ីកងជីទៅគាត់ងងងង អញ្ចឹង ខ្លាចបួ អញ្ចឹង ប៉ាគាត់ថាចេះឲ្យឲ្យបងដប់ទៅតែបងខ្ញុំអត់ចេះគាត់ចេះដប់អូន ជិះទៅប្អូនហើយដល់ពេលដល់ពេលទៅរៀនទៅសេកើតទេ ទៅរៀនកើតដែរ សេធ្វើម៉េច សេចូលទៅរៀន សេអញ្ចឹងហ៎បងអញ្ចឹងគេសេអញ្ចឹងចឹងញ៉ាំបាយញ៉ាំធ្វើម៉េចចឹង ជើងដែរហើយពេលញ៉ាំបាយទៅរៀនមួយទឹកទៅហើយ សេអញ្ចឹងញ៉ាំអញ្ចឹង មួយពេលមួយទឹកនេះមួយនេះនេះ អញ្ចឹងចេះមួយខ្លួនឯងចឹងហ៎បាយអីបញ្ចុកអត់ទេញ៉ាំបាយខ្លួនឯងចឹង បើមនុស្សច្រើនទៅខ្ញុំអត់ហ៊ានហូប បោកកៅអៅខ្លួនឯងទៀត ខ្ញុំចេះបោកអៅពេលរួយទៅទៅបោកណាទៅ អញ្ចឹង ពេលឲ្យគេទៅបោកវាទៅបោកក្នុងបដៅផ្ទះខ្លួន អូខ្លាតអីចឹងញ៉ាំបាយព្រួយម៉ាក់បញ្ចុកហ្នឹងចឹងម៉ែបញ្ចុកអីចឹងអញ្ចឹងញ៉ាំខ្លួនឯងចឹង ដល់ជុកទៀត អញ្ចឹងចេះញ៉ាំខ្លួនឯងចឹងលើកជើងហ៎ យកឲ្យយកទៅទៀត ហើយបើរៀនរៀនថ្នាក់ទីប៉ុន្មានហើយ ចេះតាមបាយទៀត សុំមក អូចេះដាំបាយទៀត ខ្ញុំចេះបានបាយ ឆ្លាតមើល កាត់ភ្លើងអីទៅវាអាជើងយើងខាងទុកបានទីក្រាន ហើយដាំបាយដាំធ្វើម៉េចចឹងហើយលាងអង្គលាងអីលាងធ្វើម៉េច អត់ទេវិញ លាងជើងដែរ អត់ទេ ហើយពីណាអ្នកលាងឲ្យ មានទៅពេលខ្ញុំលេងឲ្យខ្ញុំយកកូនកែមកឲ្យដល់ដៃឲ្យចាក់ទៅឲ្យយកហើយយកនឹងឲ្យយកលេង អញ្ចឹងហើយចង់រៀនវិញអត់ចឹងចង់ហ៎អត់ដឹងរៀនថាទីប៉ុន្មានរៀនបាននេះប៉ុន្មានហើយបានរៀនបានប៉ុន្មានដងហើយ បានឡើងថ្នាក់ទី1 ថ្នាក់ទី1តែរៀនសេជើងចឹងហ៎ អើយខ្មាស់គេគេសើចនេះ អត់ទៅវាជួស្លាងចែពេលចែនៅគាត់តាំងយកស្ដីនោះគាត់ជូនទៅហ៊ានទៅជួស្លាទៅគេមើលមុខវិញខ្ញុំយំ អញ្ចឹងយំត្រីបើយើងអញ្ចឹងយើងទៅយំត្រី សើច គេគេសើចបន្តិចគេឈប់សើចទៅតិចតិចគេស្រឡាញ់យើងវិញហើយឲ្យយើងមកពីយើងអត់ដែលទៅរៀននោះយើងទៅរៀនទៅគេស្គាល់យើងមិត្តភក្តិយើងមានមិត្តភក្តិមានអីទៅគេស្គាល់យើងគេលេងមួយយើងវិញ ខាងគេអើហើយវាកូនកវត្តដៃ អញ្ចឹង វាអន់ចិត្តចង់ទៅណា អឺកុំអន់ចិត្តអន់ចិត្តអីវាយើងអញ្ចឹងហើយយើងមានអាផឹងរៀនទៅកុំឲ្យនេះមិនដែលរៀនទៅបានយើងទៅមុខទៀតយើងនេះយើងមានលុយចាយវាយើងអត់ផឹងរៀនយើងបានអីចាយពឹងម៉ាក់ម៉ាក់កាលណាបាននេះជួយចិញ្ចឹមយើងរហូតដែរហើយចង់បានអីមើលចង់បានអីខ្លះ ចង់បានផ្ទះ ចង់បានផ្ទះផ្ទះតែផ្ទះមានអីនៅឯ អត់មាន អត់មានទេបាញ់ផ្ទះហ្នឹងណាសុកហ្នឹងណា ហើយជាតិ ហើយជាចាបើមានផ្ទះអីចា អត់ អត់មានផ្ទះដីមានដែរអត់ដែរ ដីមាន ដីមានតែអត់ផ្ទះចឹង មាន10ម៉ែត្រ នៅចាក់នៅជាតិនៅភូមិអីគេ ដីចុងជាតិយើង ចុងជាតិយើងហ៎ប៉ាន់ភូមិអីគេ អឺភូមិកូនក្រុម អូភូមិកូនត្រមហ៎ហ្នឹងហើយអារបស់តូចតាចចង់បានអីគេមើលចង់បានផ្ទះហ្មងចាគីឡូអ៊ំថតផុសទៅពូថតផុសទៅគីឡូមានគេជួយទៅធ្វើម៉េចទៅគេស្រឡាញ់គេណិតទៅគេជួយទៅធ្វើម៉េចចង់បានអីទៅរៀនចង់បានកង់ដែរ ផ្ទះវិញ អត់ទេ ចង់បានផ្ទះចង់ទៅផ្ទះវិញ ចង់បានផ្ទះទៅនៅផ្ទះវិញ ប្រេ ហើយនៅមួយពីណាចឹង ទៅទាំងអស់គ្នាហ្នឹង ទៅទាំងអស់គ្នាវិញហើយទៅធ្វើការអីគេនៅក្នុងចឹងនៅនេះតែជាចយគេ ទៅទៅគេនៅនៅខ្ញុំអត់មាននៅទីដែរ អញ្ចឹងមានបានចង់កង់បានកង់ទៅរៀនកង់អីអត់ទេ ខ្ញុំតទៅមានអាកង់ កង ខាងក្រោម ចេះជីដែរតើ ចេះជិះកង់ទៀត អត់ទៅវិញខ្ញុំជិះទៅតមានអត់ចេះជិះអាកង់ពីរកង់ខោ ចុះកាច់ចកោធ្វើម៉េចចឹង អត់ទេព្រោះខ្ញុំនៅ កែវ កែវកាច់អញ្ជើងហី កវាហ្នឹង អញ្ចឹងចង់បានចង់បានផ្ទះហ្មងអញ្ចឹង មានតែ ចង់បានផ្ទះ ផឹងរៀនទៅបានបានធ្វើការទៅធំទៅបានធ្វើការធ្វើផ្ទះឲ្យម៉ាក់នៅបានធ្វើបានផ្ទះបាននេះបាននៅមួយម៉ាក់មួយម៉ែហ្នឹងហើយបងប្អូនមានម៉ាអ្នកទេបងប្អូន អូនមិននិយាយ អត់អត់ដឹងទេ 4នាក់ 4នាក់ គេដឹងទេអាចន្ទីមួយនឹងអាក្អិញមួយនឹង ស៊ូវាទៅរកអត់អីណាអ៊ូយណាស៊ូថាបងប្អូនមានប៉ុន្មានអ្នក អត់ដឹងបងប្អូនមានម៉ាអ្នកទេ អឺ ជាមួយខ្លះឡើយបងប្អូនជាមួយខ្លះចឹង ហុចវាចែថ្ងៃពីណាគេបងគេបងអស់ហើយ4នាក់អី ណែ អឺលុកលុកឃ្លាឃ្លាណាអូនអូវ៉ាច់ ទៅបានចូលទីនេះ ថ្ងៃទីម៉ា បងប្អូនជាមួយខ្លះបងប្អូនណា